รื่องกระสายพเนจรโลกเนี้ยประกาศเชิดดังกรุบกรอบเนี้ยอมปีสุพีสัตขมายเยิ้งได้โปรธาเคลียนชงังสรลังละอร่วยหมอกหายสุพีสัตนี้บ้านมองหายเอาเยิ้งเคยปีเพียบลมเอียงหรือตุ่มโนระบอมนุขนมก้าอ้อยดำไหลหรือก้าโยเคยระบอคล้วนเตอร์เล่เรื่องไว้มวยដែលល្អឬអាក្រក់វាអាស្រ័យទៅលើក្រសែភ្នែករបស់បុគ្គលម្នាក់ម្នាក់កាលដែលកំពុងឃ្លានទោះជាមានអំបិលប្រហុកក៏ឆ្ងាញ់ដែរកាលដែលកំពុងស្រឡាញ់ទោះជាវាវាយក្បាលអញក៏នៅតែត្រូវនេះជាការឲ្យតម្លៃទៅតាមសភាវគតិមិនចាំបាច់មានហេតុផលអ្វីទេការឲ្យហេតុផលទៅតាមសភាវគតិរបស់មនុស្សมันខុសគ្នាអ្វីពីសត្វប៉ុន្មានទេមនុស្សត្រូវតែរៀនស្វែងយល់ឲ្យបានលើសពីនេះលើសកាន់តែឆ្ងាយកាន់តែល្អអ្នកប្រាជ្ញម្នាក់បានទុកពំនោលមួយថាមនុស្សពីរនាក់សម្លឹងមើលតាមប្រឡោះមួយម្នាក់មើលឃើញជាពួកជ្រាំនឹងការផិតភ័យព្រឺព្រួចម្នាក់ទៀតមានក្រសែភ្នែកមុតស្រួចមើលឃើញជាដួងតារាដេដាស់គួរឲ្យរីករាយនេះជាវិធីគិតមួយបែបទៀតដែលរបស់តែមួយគេអាចមើលឃើញទាំងផ្លូវល្អនិងផ្លូវអាក្រក់ទៅតាមបុគ្គលម្នាក់ម្នាក់ពិតទៅមនុស្សម្នាក់ម្នាក់តែងតែមានអ្វីល្អនិងអ្វីដែលមិនល្អលាយឡំគ្នាជានិច្ចមិនអាចមាននរណាម្នាក់ជាមនុស្សល្អឥតខ្ចោះឬនរណាម្នាក់ជាមនុស្សអាក្រក់គ្រប់យ៉ាងដែលមិនមានអ្វីល្អសោះនោះទេការយល់ឃើញបែបនេះវានឹងជួយឲ្យយើងរៀនគិតនិងឲ្យតម្លៃមនុស្សទៅតាមផ្លូវណាដែលមានប្រយោជន៍ជាពិសេសរវាងគូស្នេហ៍ឬប្តីប្រពន្ធដែលយើងគួរចេះមើលឃើញចំណុចល្អរបស់អ្នកម្ខាងទៀតដើម្បីឲ្យជីវិតរស់នៅរួមគ្នាវាអាចមានដំណើរទៅដោយរលូនបានមើលឲ្យឃើញចំណុចល្អរបស់គេទោះបីជាគេមានចំណុចខ្វះដែលមិនល្អតែកុំខ្វល់ឈឺក្បាលខ្លាំងពេកតាមតែគេចោះជ្រើសយកតែចំណុចល្អនិងមានប្រយោជន៍យកមកដាក់ក្នុងចិត្តនោះជីវិតរបស់អ្នកប្រកបជាមានសេចក្តីសុខតែខ្ញុំសូមរក្សាសិទ្ធិម្យ៉ាងត្រង់ថាយើងលើកលែងក្នុងករណីដែលគេមានលក្ខណៈល្អច្រើនជាងអាក្រក់មិនមែនអាក្រក់ច្រើនជាងល្អនោះទេបើអាក្រក់ច្រើនពេកទោះជាលោកអ្នកខំប្រឹងសម្លឹងឲ្យលៀនភ្នែកក៏ជួយមិនបានដែរចំពោះរឿងចៅវាយស្ដីបន្ទោសបើយើងគិតថាចៅវាយនេះអាក្រក់ណាស់តើបានប្រយោជន៍អ្វីតែបើយើងគិតថាចៅវាយប្រជាប្រដៅហើយខំធ្វើការឲ្យបានល្អតើវាមិនប្រសើរជាងឬចំពោះប្រពន្ធឬប្តីជាមនុស្សគំរីបើយើងគិតថាយីអីក៏យ៉ាប់ម្លេះស្រួលមិនស្រួលទាស់គ្នាហើយដីតែបើយើងគិតថាអឺអញ្ចឹងក៏ល្អដែរពេលណាមានអាសន្នអន់ក្រយើងមានសល់លុយបំរុងទុកសម្រាប់ដោះស្រាយវាក៏ធូរគួរក្បាលម្យ៉ាងដែរមនុស្សដែលចាំតែមើលបំងាំអ្នកដតីគេនឹងមើលឃើញតែចំណុចអាក្រក់ហើយត្រូវតស៊ូរស់នៅជាមួយគ្នាទាំងល្វីងជូរចត់ម្នាក់ម្នាក់សុទ្ធតែដឹងរៀងខ្លួនថាគេចូលចិត្តខ្លួនឬមួយមិនចូលចិត្តហើយបើគេមិនចូលចិត្តខ្លួនខ្លួនក៏មុខជាមិនចូលចិត្តគេវិញដែរតើអ្នកពេញចិត្តឲ្យគេស្អប់ខ្លួនដែរឬទេបើអ្នកចាំតែរកចំណុចអាក្រក់របស់គេចិត្តគំនិតរបស់អ្នកនឹងដិតដាមទៅដោយក្តីឬជាគំនុំគំគួនក្តៅក្រហាយជារៀងរាល់ថ្ងៃ
តើក្នុងជីវិតរបស់អ្នកអាចនឹងរកសេចក្តីសុខឃើញដែរឬទេបើយើងប្រើក្រសែភ្នែកមើលពីចំណុចល្អរបស់គេយើងនឹងបានធូរស្បើយក្នុងចិត្តមានសេចក្តីសុខហើយវាជាអ្វីដែលយើងអាចវឹកហាត់ទម្លាប់ខ្លួនឲ្យទៅជាដូច្នោះបានតើរឿងអីយើងមិនព្រមធ្វើបើយើងប្រុងតែនឹងចាប់កំហុសយើងនឹងឃើញតែកំហុសរបស់គេបើយើងគិតថាគេអាក្រក់យើងនឹងឃើញតែក្តីអាក្រក់បើយើងមើលឃើញគេក្នុងផ្លូវល្អយើងនឹងឃើញក្តីល្អរបស់គេបើយើងជ្រើសរើសថានឹងមើលទៅផ្លូវណាយើងនឹងឃើញផ្លូវនោះបើយើងដើរសម្លឹងមើលតែដីយើងនឹងឃើញលុយដែលគេជ្រុះបើយើងឃ្លានខ្លាំងយើងនឹងឆាប់មើលឃើញហាងបាយបើយើងស្វែងរកសេចក្តីសុខយើងនឹងទទួលក្តីសុខជាងអ្នកដែលមិនស្វាស្វែងមនុស្សល្អនឹងមើលឃើញពីអំពើល្អរបស់អ្នកដទៃមនុស្សអាក្រក់នឹងមើលឃើញតែក្តីអាក្រក់របស់អ្នកដទៃអ្នកដែលប្រើតែសុភវគតិគឺជាសត្វអ្នកដែលប្រើតែហេតុផលសុទ្ធសាធគឺជាខ្មោចឆៅខ្មោចឆៅគឺជាមនុស្សដែលគ្មានមនោសញ្ចេតនាមិនចេះរីករាយជាមួយអ្នកណាតែបើបានញញឹមម្ដងម្ដងសឹងតែធ្លាក់ភ្លៀង7មេឯណោះមនុស្សមានបញ្ញាត្រូវចេះបន្សឺគ្នារវាងសភាវគតិហេតុផលនិងមនោសញ្ចេតនាតើអ្នកអាចរកឃើញសេចក្តីសុខតាមបែបអ្នកមានគតិបណ្ឌិតសូមបងប្អូនជួយចុច Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗទៀតសូមអរគុណ